រពនឹងជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះផ្ទាល់ខ្ញុំសូមបង្ហាញជាប្រភេទ Lucille X570 Guru ចាដែលសារតាតើតែកាត់ចូលមកនៅក្នុងការ៉ាប៊ុនសុងជាច្រើនគ្រឿងតែម្ដងអូពូមីងទាំងអស់គ្នាអាចមើលជាក់ស្ដែងនៅក្នុងវីដេអូនេះបានចាអត់មាន edit អត់មានកាត់តអត់មានអីទាំងអស់គឺរារាតែម្ដងអញ្ចឹងពាក់ព័ន្ធជាមួយនឹង Guru យើងមានចាប់ពីឆ្នាំ020ចាចុះទៅដល់ក្រោមឆ្នាំទៀបតែម្ដងទៅដល់016អូពូមីងទាំងអស់គ្នាចាអញ្ចឹងឡានសិតតែប្រភេទឡាននៅថ្មីថ្មីមានទាំង19មានទាំង20ចាអពុមីងដល់គ្នាអាចមើលបានមានទាំងឡាហ្វុងខ្មៅក្នុងឆរីក្នុងការ៉ុតអីគឺមានមួយសែតជូនអ៊ំពូមីងដល់គ្នាតែម្ដងអត់ឲ្យទើសចិត្តទេចាហើយពាក់ព័ន្ធមួយឡានវិញគឺមិនបាច់បារម្ភទេចាសិតតាតានីទឹកថ្នាំស៊ីនមកជុំមកជុំជូនតែម្ដងចាតានីឡាបុកអត់ប៉ះជូនអ៊ំពូមីងដល់គ្នាអត់ចេះមើលឡានក៏អាចអញ្ជើញមកទិញបានអត់ដឹងទីផ្សារក៏អាចអញ្ជើញមកទិញបានដូចគ្នាចាអាចមើលក្នុងវីដេអូនេះបានពាក់ព័ន្ធមួយ017អីនេះអ៊ំពូមីងដល់គ្នាមានដូចគ្នាឡើងប៉ាណា021ហើយស្អាតតែម្ដងចាដូរតែប៉ាណាតែមួយគត់ចាហើយបើ016នេះវិញគឺសនំស៊ីនតែម្ដងចាអញ្ចឹងពាក់ព័ន្ធមួយឡានដែលខ្ញុំរាយរាប់ប្រាប់អ៊ំពូមីងទាំងអស់គ្នាសិតតែប្រភេទឡាន spec អារ៉ាប់ហើយឡាននៅស្អាតឡាននៅថ្មីនៅខ្ចីញញតែម្ដងពាក់ព័ន្ធមួយតម្លៃវិញអ៊ំពូមីងទាំងអស់គ្នាមិនបាច់បារម្ភទេចាហើយបើសិនជាពាក់ព័ន្ធមួយគូរូដែលខ្ញុំកំពុងតែបង្ហាញហ្នឹងណានិយាយមកឡានគឺមេមេឡានតែម្ដងថ្មីមែនតើសើឡានដែលនៅខ្ចីញញតែម្ដងចាអញ្ចឹងបើសិនជាអ៊ំពូមីងទាំងអស់គ្នាមានតម្រូវការប្រភេទឡានដែលខ្ញុំក៏កំពុងតែបង្ហាញឥឡូវនេះអាចជ័យមករនៅក្រាបប៊ុនសុងយើងឥឡូវនេះផ្ទាល់បានចាធានាតម្លៃជូនមក discount ជូនអ៊ំពូមីងទាំងអស់គ្នាទៀតភ្ញៀវដែលគាត់អញ្ជើញមកទិញឡានមកវីដេអូនេះហើយចាជួយចុច like page ផងហើយអញ្ចឹងអ៊ំពូមីងទាំងអស់គ្នាបើសិនជាចង់ដឹងព័ត៌មានបន្ថែមអីទៀតអាចតម្លាក់ឆាចូល page ក៏បានអាច call មកលេខដៃខាងលើក៏បានដែរហើយសម្រាប់ទីតាំងរបស់យើងគឺស្ថិតនៅផ្លូវ OCIC ហ៊ូវងមូគេណោប្រហែល200ម៉ែត្រនឹងឃើញឃ្លាំងប៊ុនសុង3ធំធំចុកគ្នាតែម្ដងចាអញ្ចឹងអ៊ំពូមីងដល់គ្នាបើសិនជាមានចម្ងល់អីអាចតាក់ទងមកបានចាហើយក្រាប៊ុនសុងគឺធំទលាយមែនតើហើយមិនមែនមានតែមួយគ្រឿងហ្នឹងទេដែលខ្ញុំកំពុងតែបង្ហាញឯងមានជាច្រើនគ្រឿងបន្ថែមទៀតចាអញ្ចឹងនាងខ្ញុំសូមគោរពអរគុណទៅដល់អ៊ំពូមីងដល់គ្នាច្រើនមែនតើដែលតាមដានវីដេអូនេះពីដើមរហូតដល់ចប់ បាទដូច្នេះខ្ញុំបានសូមអនុញ្ញាតណែនាំចំពោះលោកអ្នកដែលត្រូវការនៅរថយន្តមួយឋាន Land Cruiser មួយឋាន Lexus 570ឬក៏ Lexus 600ទេបងប្អូនអាចអញ្ជើញមកមើលនៅឃ្លាំងប៊ុនសុងបានអតិថិជនទាំងអស់ដែលអត់ចេះមើលឡានក៏អាចទិញឡាននៅឃ្លាំងប៊ុនសុងបានដែរដោយមិនចាំបាច់បារម្ភពីគុណភាពឡើយព្រោះថាឃ្លាំងប៊ុនសុងគឺថាទិញតែប្រភេទឡានដែលគេហៅថាមេមេឡានណាគឺឡានដែលស្អាតស្អាតចូលតែប៉ុណ្ណោះបងប្អូនហើយឃ្លាំងគឺមានចេញសំបុត្រទៀតបងប្អូនគឺសំបុត្រធានាថាឡានហ្នឹងគឺស្អាតហើយបើសិនជាបងប្អូនទិញទៅគឺថាមិនដូចអ្វីដែលខាងឃ្លាំងធានាទេអតិថិជនអាចយកឡានមកបដូរយកប្រាក់វិញគ្រប់ចំនួនតែម្ដងបងប្អូនឃ្លាំងប៊ុនសុងមានទទួលទិញឡានចូលនៅក្នុងតម្លៃខ្ពស់ទៀតផងបងប្អូនឲ្យតែឡានបងប្អូនគឺថាស្អាតបើមិនស្អាតគឺឃ្លាំងអត់ទិញចូលទេអញ្ចឹងកាលណាតែឃ្លាំងទិញឡានស្អាតស្អាតចូលពេលដែលលក់ចេញទៅវិញក៏បានឡានស្អាតស្អាតជូនដល់អតិថិជនផងដែរបាទហើយបើនិយាយពីទីតាំងបាទឃ្លាំងប៊ុនសុងវិញគឺអត់ពិបាករកទេបងប្អូនគឺស្ថិតនៅលើផ្លូវ OCIC ជ្រោយចង្វាតែម្ដងហួសវាមានអាហារតែបន្តិចទេប្រហែលជា100ម៉ែត្រទេ។